បៃតលីលោកអធិការនគរបាលស្រុកឈូកកំពុងកាប់លួយល្មើសច្បាប់ព្រមទាំងការកន្លែងលេងល្បែងស៊ីសងនៅទីនោះទៀតផងសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យថ្មីថ្មីនេះមានការបែកធ្លាយរឿងលោកអធិការនគរបាលស្រុកឈូកខេត្តកំពតកំពុងប្រមូលលុយល្មើសច្បាប់ផ្សេងផ្សេងក្នុងទឹកដីដែលខ្លួនគ្រប់គ្រងដោយមិនខ្លាចរអានឹងច្បាប់និងក្នុងនាមខ្លួនជាអ្នកអនុវត្តច្បាប់តលតែសោះយោងតាមប្រភពពីប្រជាពលរដ្ឋសុំមិនបញ្ចេញឈ្មោះបានបង្ហើបថាលោកអធិការនគរបាលស្រុកឈូកបានកំពុងស៊ីប្រាក់ខែមន្ត្រីនគរបាលក្នុងស្រុករបស់ខ្លួនដោយមិនឲ្យមកធ្វើការនោះទេគឺមានតែឈ្មោះជានគរបាលដើររកស៊ីក្រៅមិនបាច់ចូលកន្លែងធ្វើការប្រភពដដាលបន្តថានគរបាលខាងលើបានល្មើសបទបញ្ជារបស់ថ្នាក់លើដោយបានយកកម្លាំងនគរបាលទៅយាមចំការអាមេរិកឯកជននិងយាមនៅតាមធនាគារទៀតផងលើសពីនេះលោកបានប្រើកម្លាំងកាងទីតាំងកន្លែងលេងល្បែងស៊ីសងគ្រប់ប្រភេទក្នុងមូលដ្ឋាននៅក្នុងដែនដីដែលខ្លួនគ្រប់គ្រងដោយមិនខ្លាចញញើតអ្វីបន្តិចសោះសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ